ងឥឡូវទៅទៅរៀបចំរត់មកគ្រឿទៀតហើយប្រភេទរត់ស៊ី RX 400H ប្រមាណបងប្អូននេះចាក់ដាហ្វូលបាទប្រភេទកង់ពីរពណ៌ទឹកមាសខាងក្នុងវាពណ៌លឿងបាទប្រមាណបងប្អូនបាទអាចមើលរៀបបានខាងក្រៅមកជុំជាមួយខ្ញុំអស់គ្នាបាទហើយចាំតើមើលបាតក្រោមតើមើលប្លុកម៉ាស៊ីនវាតើវាថ្មីកម្រិតណាបាទឡាននេះធានាថាទឹកឆ្នាំស្រីមកជុំបងប្អូនបាទវាតោងជាមួយនឹងការបាញ់ឆ្នាំគឺបាញ់កាងបាទបងប្អូនបាញ់កាងបាញ់ជួសជួសទៅការវាបាទធានាជូនសាច់ឡានស្អាតបងប្អូនបាទអែមណាត់ទឹកឆ្នាំលើសាច់តែគឺប្រភេទឡានស្អាតឆ្នាំស្រីបងប្អូនបាទអាចមើលបានធានាជូនឯឡានជ័យបាទលេខ400A បាទ506តពាក់ដាហ្វូលកង់2បាទប្រភេទឡានស្អាតបងប្អូនបាទអាចមកមើលបានធានាជូនឡានថ្មីបាទលំដាប់មេឡានតែម្ដងបងប្អូនបាទទើបតែកាត់បានពីម្ចាស់ដើមតតែម្ដងបាទធានាជូនឡានថ្មីបងប្អូនបាទអាចមកមើលបានសបកកង់បាទនៅប្រើបានប្រហែលជា2ឆ្នាំទៅ3ឆ្នាំបាទសបកកង់ថ្មីចុះតែម្ចាស់ទើបដាក់ទេបាទឡានប្រភេទឡានថ្មីបងប្អូនបាទពីបាក្នុងក្រៅគឺចេញញញតែម្ដងបងប្អូនបាទនេះជូនផែនឡានថ្មីថ្មីបាទអែមឡាននេះ 400H ឆ្នាំ06បាទចាក់ដាហ្វូលពំ2បាទអែមឡានថ្មីបងប្អូនបាទនេះបាទប្រភេទវាគឺ 400H បងប្អូនបាទ 400H ឡានថ្មីលំដាប់មេឡានតែម្ដងឡាននេះបាទថ្មីញាក់សាច់បាទបងប្អូនបាទអាចចូលទៅមើលបានកោមតិចទៅម្ដងឡាននេះបាទនេះជូនផែនឡានថ្មីនេះបងប្អូនមើលសាច់តែបាទជើញញញតែម្ដងបាទនេះជូនឡានថ្មីបងប្អូនបាទថ្មីអែមបាទនេះជូនឡានមិនច្រេះមុខមិនកលាប់កាត់តស្ងោបដូរពណ៌បាទបងប្អូនបាទមិនបាច់ចាំទៅដល់មុខកាត់តស្ងោបដូរពណ៌បងប្អូនបាទមើលតែទឹកឆ្នាំស្រីមកជុំហើយអត់មានរឿងអីត្រូវកាត់កើតទេបាទអែមជំនឿជូនឡានថ្មីបាទទឹកឆ្នាំស្រីមកជុំលើសាច់ដែកជំនឿជូនអែមអែមបាទបងប្អូនបាទនេះបងប្អូនមើលប៉ាមកជុំទៅបាទគឺស្មើតែម្ដងទឹកឆ្នាំបាទអែមឡាននេះថ្មីបាទបងប្អូនបាទអាចមើលប៉ាក្នុងតិចទៅបាទ 400H ឆ្នាំ06ចក្រាហ្វូលបាទបងប្អូនបាទអាចមើលបានបាទបែកគុកនៅថ្មីទាំងអស់បាទអត់មានដេកន្លែងណាទេបងប្អូនបាទមើលសាច់បងប្អូនបាទសាច់ចេញញ៉ឹងតែម្ដងនេះបាទនេះជូនខាងឡានថ្មីបាទគ្រប់គ្រឿងគឺស្អាតបាទហើយស្បែកគុកនៅសិនបងប្អូនបាទសិនតែថាសិនមកនេះអត់មានផ្លាស់ប្ដូរទៅណាទេបាទគឺនៅស្អាតតែម្ដងបាទសិនតិចមកក្រោយប្រហែលបងប្អូន 400H បាទអូនសវត្ថិភាព9គ្រាប់ក្អែកចុចសំខាន់តបោបើកបាទឡានហ្វូលអូឡានពាក់រ៉ាហ្វូលបាទឡាននេះគឺអបសិនវាសង់តែប្រហែលហ្វូលហើយមានតាំងសេនស័រទឹកភ្លៀងមានត្រីវិស័យមកកំប្លែមកសេតហ្មងឡាននេះបាទនេះបាទប្រហែលបងប្អូនបាទនេះគឺសេនស័រទឹកភ្លៀងបាទត្រីវិស័យបាទតបោវាបើកហើយក្អែកវាចុចបងប្អូនគឺក្អែកចុចសំខាន់បងប្អូនបាទនេះគួរសវត្ថិភាពវា9គ្រាប់បាទបងប្អូនបាទគ្នាជូនលំដាប់ឡានហ្មងហើយបងប្អូនបាទប្រភេទទៅដោយសម្រាប់ជើង VIP ផ្លាស់ប្ដូរប្រេងម៉ាស៊ីនប្រេងអបលេខជូនឲ្យបងប្អូនបាទគ្នាជូនផែនឡានថ្មីបាទអែមបងប្អូនមើលតែខ្ចៅគ្រប់គ្រានេះទៅបាទគឺថ្មីចែងចាំងតែម្ដងបាទគ្នាជូនផែនឡានថ្មីបាទបងប្អូនបាទដែលចូលចិត្តប្រើ 400H បាទបងប្អូនបាទអាចមកមើលបានហើយវាជួយសំចៃសាំងបាទសម្រាប់ផ្លូវស្ទះបាទផ្លូវស្ទះ 400H អាចជួយបានបងប្អូនបាទនេះជូនថាឡានផែនឡានស្អាតបាទចេញញ៉ាញ់តែម្ដងបងប្អូនបាទដេប៉ាស្អាតឡាននេះបងប្អូនបាទអាចមើលជាងវាគឺនៅដេប៉ាចេញញ៉ាញ់តបូលវាគឺនៅស្អាតកម្មញ័យគឺនៅស្អាតអត់មានលហែកអត់មានអីទេបាទម្ចាស់ប្រើថែតែម្ដងបាទនេះជូនឡានថ្មីថ្មីអែមបាទហើយតបពីនឹងទៅបងប្អូនអត់មានអីទៀតទេឥឡូវយើងចូលទៅមើលប្លុកសិនតែម្ដងបាទនេះប្លុកកង់បងប្អូនមើលហ៎បាទវិញសាច់ជីក3ឆ្នាំក៏អត់តនាដែរប្លុកកង់នេះបាទធានាជូនថ្មីបាទអែមឡានថ្មីមានកាំងបាញ់ទឹកបាញ់អីមកកាផ្លែបងប្អូននេះបាទបងប្អូនបាទអាចមើលបានធានាជូនផែនឡានថ្មីបើកមកថ្មីញាក់សាច់តែម្ដងនេះបាទពីប៉ាគឺស្អាតបាទនេះបងប្អូនមើលសាច់ម៉ាស៊ីនបាទសាច់ម៉ាស៊ីនចេញញ៉ាញ់តែបងប្អូនបងប្អូនបាទអាលថ្មីសាច់វាស្អាតអត់ច្រេះគ្នាជូនផែនឡានអត់ច្រេះបាទអត់បុកអត់កលាប់កាត់តស្ងោបដូរពណ៌បាទហើយបងប្អូនបាទអាចមើលរីប៉ា
nằm tam này và mưa bị gì ngay chứ mưa khơi cái chào mọi người tam lọc liên kiên kia đi miền bục miền ót ấy ót chứ cùng anh phố bà anh mưa bán tình yêu chun làm xin ót bục ót phạt ót làm cắt to đôi nhôm dây kháng đam chứ mà chạm tới đục bục phạt là cắt to ấy thế và cấp năm xin mà chung tam đo cùng anh phố mà ót cắt to cá tê và về tất nam về xin nó hơi đường ấy là tới cắt to đường làm cắt to và cứ một thêm làm ra là anh phải tình yêu chun làm mây và công an phố chạm rắm và anh mưa bán từ mỗi buôn rồi anh đi bà em và của mai phố mát ai tin thì lôi xuất của bán bom đồng luôn của bán này của mai phố rồi rồi cho mua tích tăng của mai phố sưu rô thế nơi lơ đong lơ ông nhà mong được thi nữa của mai phố mà mau pin xa băng bê tông pro hai chia cầm pro rồi mát nơi hàng chuối anh đây rồi nít bình và sầm co đau ơi và logo bán nít của mai phố rồi mua bồ đơn còn buồn cay còn buồn rồi trong con trang của các ca tam đám của mai phố mà con trang và bye bye.